នភាសាហើយចាំមើលឪរបៀបផឹកស្រាខ្លាំងយើងគោះវាមកហើយយើងផឹកឲ្យដាច់ អើពិតជាវីរៈបរោះក្នុងចិត្តកូនមែនពូកែផឹកណាថ្ងៃហ្នឹងណាបើមិនចេះផឹកទៀតខ្ញុំលែងចោលហើយ បាទអូនទោះបីបងមិនចេះផឹកក៏បងព្យាយាមដែរដើម្បីអូនហើយនឹងឪក្មេកកុំឲ្យខ្មាស់អ្នកចិត្តខាង អើអញ្ចឹងបានសំជាកូនភាសាឪ ខ្ញុំពិតជាមានមោទនភាពណាស់អើនៅពេលដែលប្តីខ្ញុំនិយាយពាក្យហ្នឹង បងនឹងរៀនផឹកឲ្យចេះដើម្បីឲ្យគ្រួសារយើង មានសុភមង្គល ពិតជាល្អណាស់កូនកូន គ្រួសារយើងពិតជាមានសុភមង្គលហើយអើចាប់ពីពេលនេះតទៅឥឡូវខ្ញុំត្រូវទិញស្រាសិនណាអើ អូយក្តៅផងធ្ងន់ផងតែមិនអីទេដើម្បីប្តីមិនក៏ស្បាយចិត្តដែរអញអើយស្បាយចិត្តណាស់ហ៎អេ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 អូយហាត់ណាស់ ហាអូនទិញពីរកែវ អើយពីរកែហ្នឹងល្មិចធ្វើឲ្យភ័យខ្លាចដល់ហើយបើឈើទុកឲ្យខ្ញុំអ្នកមើល តែបងផឹកមិនអស់ទេអូ យីហើយខ្ញុំទៅអីស្រាពីរកែហ្នឹងខ្ញុំទិញឲ្យឪមួយកែបងឯងមួយកែឲ្យឪព្រៀនផឹកទៅ អូអញ្ចឹងធូរចិត្តបងបន្តិច ឥឡូវអង្គុយនៅហ្នឹងហើយខ្ញុំទៅរកធ្វើម្ហូបឲ្យខ្លែម ម្ដងនេះខ្ញុំទុកចិត្តលើឪក្មេកហើយថានឹងបរៀនខ្ញុំឲ្យចេះផឹកស្រា កុំភ័យអាកូនជឿជាក់លើឪទៅឪនឹងធ្វើឲ្យគ្រួសារយើងមានសុភមង្គលអាកូនភាសាហើយចាំមើលឪរបៀបផឹកស្រាខ្លាំងយើងគោះវាមកហើយយើងផឹកឲ្យដាច់ហើយឃើញអាកូនភាសាឪលើកតែមកដង្ហើមហ្នឹងនេះ ឪអត់ចេះមែនអត់ចេះមែន នៅអស់ចាអីទៀតផឹកដូចឪអូនហ៎ បាទអូនអើយលើកអត់ដាច់ទេបានតែពាក់កណ្ដាល ខំបន្តទៀតកូនឲ្យដាច់ទៅដើម្បីគ្រួសារយើង ម៉េចតុងចាប់ត្រីមែនសពអាហ្នឹងលើកឲ្យដាច់ទៅអត់មកគំរូឲ្យខ្ញុំទេ បាទអូន អើពិតជាវីរៈបរោះក្នុងចិត្តកូនមែនពូកែផឹកណា ហាឪបោះជើងឡើងទៅលើបាន ហាអាម៉ាអូនកាត់អី ឪអញលើកដាច់លើកដាច់បកាយស្អាត ស្អីស្អីមកនឹងចាំ9វេខ្ញុំទៅណា បងថាបបួលវាទៅញ៉ាំអីលេងនៅក្រៅហ្នឹងណា មានឲ្យទៅណាទេថ្ងៃហ្នឹងឲ្យខ្ញុំព្រៀនកឲ្យផឹកហើយដើរជាមួយបងឯងប្តីខ្ញុំមិនចាប់ផឹកទេ អូនបរៀនផឹកអីបើគាត់បោះជើងឡើងលើអីហ្នឹង អាណាសោយឲ្យសេរីចាស់ ហាឪក្រោកឡើងវិញហើយហ៎ ឪឡើងមកបរិញ្ញាកូនឯងចេះផឹកហ្នឹងណាកូនជួយគ្នា ចាឪណែផឹកមើលធ្វើអង្គុយឲ្យត្រង់តិចមើលតុំម៉េះដាក់បាក់ឆ្កេះក្នុងលើហ៎ ចូលគ្រួសារនឹងសាហាវពេកហើយអញនឹងកើតទេ អើលើកឲ្យដាច់ចឹងមក អូនបងដូចអត់សូវស្រួលខ្លួននេះស្ពឹកដៃស្ពឹកជើងអស់ហើយ ឪដឹងហើយ ហាមកឲ្យធំធំផឹកអស់អស់មើលនេះ ណាបានណាហើយវាខ្លែងមួយកូននេះខ្លែង ហាមក អា ញ៉ាំផឹកទៀត